OK បើសិនជាយើងមានរូបមួយសន្លឹកតែយើងចង់លុបឬក៏ប្ដូរផ្ទៃខាងក្រោយដែលមានលក្ខណៈសក់រញ៉េរញ៉ៃបែបនេះអញ្ចឹងបើសិនជាយើងកាត់ទៅគឺយើងនឹងអាចដាច់សក់ដាច់អីអស់នេះអញ្ចឹងនៅពេលដែលយើងកាត់ផ្ទៃខាងក្រោយចោលទៅគឺយើងឃើញថាសក់នៅស្អាតដដែលបែបនេះOK តោះអញ្ចឹងយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នានៅក្នុង Photoshop។ ចឹងបើយើងយក tool យកមកគូសបែបនេះក៏បានដែរតែគ្រាន់តែវាអត់សូវស្អាតចឹងឥឡូវយើងយក select យក subject ចុច Control Alt R យក refine here ឆែកកន្លែងនេះមួយចុច OK ចឹងយើងដាក់ផ្ទៃបែបនេះដោយសារអីយើងស្រួលមើលចឹងយើងប្រើ brush tool យកមកគូសឲ្យសក់នឹងវាដានឲ្យវាស្អាតតិចមកណាឲ្យមើលឃើញច្បាស់និយាយរួមឲ្យឃើញច្បាស់គូសគូសបែបហ្នឹងមកនេះហើយឯងអញ្ចឹងយើងកុំភ្លេចអនុវត្តទាំងអស់គ្នានៅក្នុងកម្មវិធី Photoshop។ OK អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹង bye bye អរគុណច្រើន។